ដរព្រឹកថ្ងៃទី5ខែតុលាឆ្នាំ2020រតសភានៃព្រះរាជាណាចក្រកម្ពុជាបានបើកសម័យប្រជុំរតសភាលើកទី5នីតិកាលទី6ក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្តេចអគ្គមហាពុញយាត្រីហេងសំរិនប្រធានរតសភាដោយមានវត្តមានសមាជិកសមាជិការតសភាពេលផ្ដើមសម័យប្រជុំចំនួន117រូបរបៀបវារៈសម័យប្រជុំរតសភាលើកទី5នីតិកាលទី6នេះមានចំនួន11គឺ 1. ព្រះរ right? right? ាជាសារព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជូនសម័យប្រជុំរដ្ឋសភាលើកទី5នីតិកាលទី 6. 2. របាយការណ៍សង្ខេបស្ដីពីសកម្មភាពរបស់រដ្ឋសភាចន្លោះសម័យប្រជុំរដ្ឋសភាលើកទី4និងលើកទី5នីតិកាលទី 6. 3. ការពិភាក្សានិងអនុម័តសេចក្តីព្រាងច្បាប់ស្ដីពីការគ្រប់គ្រងលបែងពាណិជ្ជកម្ម. 4. ការពិភាក្សានឹងអនុម័តសេចក្តីព្រៀងច្បាប់ស្តីពីការគ្រប់គ្រងការប្រាស្រ័យនិងការចាត់ចែងលើទ្រពសម្បត្តិរដ្ឋ 5. ការពិភាក្សានឹងអនុម័តសេចក្តីព្រៀងច្បាប់ស្តីពីការអនុម័តយល់ព្រមលើកិច្ចព្រមព្រៀងរវាងរដ្ឋាភិបាលនៃប្រទេសរាជានិយមនៃកម្ពុជានិងរដ្ឋាភិបាលនៃម៉ាឡេស៊ីស្តីពីការលុបបំបាត់ការយកគន់ទ្រួតគ្នាពពន់និងពុនលើប្រាក់ចំណូល នឹងការបង្ការការកិច្ចវាសពុននិងការជៀវវាសពុនកិច្ចព្រំប្រៀងរវាងរាជវត្តថាភិបាលនៃព្រះរាជាណាចក្រកម្ពុជានិងរដ្ឋថាភិបាលនៃសាធារណរដ្ឋកូរ៉េស្ដីពីការលុបបំបត្តិការយកពុនត្រួតគ្នាពាក់ព័ន្ធនឹងពុនលើប្រាក់ចំណូលនឹងការបង្ការការកិច្ចវាសពុននិងការជៀវវាសពុន6 ការពិភាក្សាបានអនុម័តសិក្តីព្រៀងច្បាប់ស្តីពីការអនុម័តយល់ព្រមលើសន្ធិសញ្ញាស្តីពីការជួយគ្នាទៅវិញទៅមកផ្នែកច្បាប់ក្នុងវិស័យប្រ მო ទានរវាងព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋកូរ៉េ7ការពិភាក្សាបានអនុម័តសិក្តីព្រៀងច្បាប់ស្តីពីការអនុម័តយល់ព្រមលើអនុសញ្ញាស្តីពីបដិសកម្មរវាងរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជានិងរដ្ឋាភិបាលនៃសាធារណរដ្ឋបារាំង 8. ការពិភាក្សាបានអនុម័តសេចក្តីព្រាងច្បាប់ស្ដីពីការអនុម័តយល់ព្រមលើសន្ធិសញ្ញាស្ដីពីការជួយគ្នាទៅវិញទៅមកផ្នែកច្បាប់ក្នុងវិស័យប្រមទ័នរវាងព្រះរាជាណាចក្រកម្ពុជានិងសហព័ន្ធរុស្ស៊ី។ 9. ការពិភាក្សាបានអនុម័តសេចក្តីព្រាងច្បាប់ស្ដីពីការអនុម័តយល់ព្រមលើអនុសញ្ញាមីណាមាតាស្ដីពីបារត 10. ការពិភាក្សានិងអនុម័តសិក្ដីព្រៀងច្បាប់ស្ដីពីការអនុម័តយល់ព្រមលើវិស័យវិសោធនកម្មពិធីសាមុងរេអាល់ស្ដីពីសារធាតុបំផ្លាញស្រទាប់អូហ្សូននិង 11. ការពិភាក្សានិងអនុម័តសិក្ដីព្រៀងច្បាប់ស្ដីពីការអនុម័តយល់ព្រមលើកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីអាស៊ានហុងកុងនៃសាធារណរដ្ឋប្រជាមានិតចិន ក្នុងឱកាសបើកសម័យប្រជុំរដ្ឋសភាលើទី5នីតិកាលទី6ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការដ៏ខ្ពង់ខ្ពស់បំផុតបានផ្ញើព្រះរាជសារជូនសម័យប្រជុំដោយក្នុងព្រះរាជសារព្រះអង្គបានមានព្រះរាជបន្ទូលថាការបើកប្រជុំជាទៀងទាត់របស់រដ្ឋសភាជាកិច្ចការដ៏សំខាន់រួមចំណែកក្នុងការពង្រឹងនីតិរដ្ឋ នៅក្នុងព្រះរាជាណាចក្រកម្ពុជាព្រះករុណាព្រះមហាក្សត្របានកោតសរសើរសម្ដេចអគ្គមហាពុញ្យចក្រីហេងសំរិនប្រធានរដ្ឋសភាថ្នាក់ដឹកនាំរដ្ឋសភានិងសមាជិកសមាជិការដ្ឋសភាទាំងអស់ដែលបានខិតខំយកអស់កម្លាំងកាយចិត្តក្នុងការបំពេញទួនាទីសណុលរបស់ខ្លួនក្នុងនោះការពិនិត្យសិក្សានិងអនុម័តច្បាប់នីតិក្របដੰដប់លើវិស័យសំខាន់សំខាន់សម្រាប់កសាងនិងអភិវឌ្ឍជាតិ ក៏ដូចជាការជំរុញនិងលើកកម្ពស់ការធ្វើសមាហរណកម្មកម្ពុជាទៅក្នុងតំបន់និងអន្តរជាតិព្រះករុណាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានមានព្រះរាជបន្ទូលបំផែនថាច្បាប់ទាំងឡាយដែលរដ្ឋសភាបានអនុម័តគឺជាមគ្គដ៏សំខាន់ចាំបាច់សម្រាប់ស្ថាប័ននីតិប្រតិបត្តិនិងស្ថាប័នតុលាការប្រើប្រាស់ជាឧត្តមប្រយោជន៍ក្នុងសកម្មភាពនៃការអនុវត្តទូននីតិនិងពីរកិច្ចរបស់ខ្លួន ប្រកបដោយប្រសិទ្ធភាពនិងប្រសិទ្ធផលស្របតាមសភាបការចាក់ស្បែងនិងសកលភាវូបនេយកម្មព្រះករុណាជាអង្ម្ចាស់បានកសាងសសរយ៉ាងក្រៃលែងចំពោះសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននយោបាយរដ្ឋមន្ត្រីដែលជាមគ្គុទ្ទេសដឹកនាំប្រទេសជាតិប្រកបដោយភាពឆ្លៀវវៃប្រកានខ្ជាប់នៅគោលនយោបាយជាតិដ៏ត្រឹមត្រូវដោយធានាស្ថិរភាពឯករាជ្យនិងអធិបតេយ្យភាពជាតិ រំទាំងទុបស្កាត់បាននៅអតិផលណាដែលជាគ្រឿងសេដ្ឋកិច្ចដ៏រងមមសម្រាប់បាននៅសមិទ្ធផលល្អល្អជាច្រើនជូនប្រជាពលរដ្ឋបាននោះនៅប្រកបដោយសិក្ដីសកសន្តិភាពនិងសុខដុមរមនាសូមជម្រាបជូនដែរថាសម័យប្រជុំរដ្ឋសភាលើកទី5នីតិកាលទី6បានពិភាក្សានិងអនុម័តទៅតាមរបៀបវិរៈដែលបានគ្រងទុកតាមនីតិវិធិ